ភរិយារបស់មន្ត្រីគណៈបកកម្លាំងជាតិបានអំពាវនាវដល់អាជ្ញាធរនិងតុលាការដោះលែងស្វាមីរបស់អ្នកស្រីគឺលោកចិនប៊ុនណារ័ត្នដែលមានតួនាទីជាអគ្គនាយករដ្ឋបាលនៃគណៈបកលោកចិនប៊ុនណារ័ត្នត្រូវបានចាប់ខ្លួនវេលាម៉ោង 11:45 នាទីព្រឹកកាលពីថ្ងៃទី2ខែកញ្ញានៅខាងមុខផ្ទះក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញនេះបើតាមគណៈបកកម្លាំងជាតិនិងក្រុមគ្រួសាររបស់សកម្មជនអ្នកស្រីស៊ីវសុភាភរិយារបស់លោកចិនប៊ុនណារ័ត្នប្រាប់ VOA នៅថ្ងៃពុធនេះថាការចាប់ខ្លួនស្វាមីរបស់អ្នកស្រីគឺជារឿងអយុត្តិធម៌ហើយថាស្វាមីមិនបានប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរដោយការចោទប្រកាន់នោះទេអ្នកស្រីអំពាវនាវឲ្យមានការដោះលែងស្វាមីចាប់ខ្លួនគាត់នឹងដូចជាអយុត្តិធម៌ព្រោះអីអត់មានលិការីម្ដងគ្រូសាហើយមកឆៅចង់មកព្រឹកព្រឹកម៉ូតូ4 5គ្រឿងចាប់ក្រៀបគាត់ចូលឡានចឹងដូចវាគាត់ធ្វើអីខុសខ្លាំងបងពេលចឹងខ្ញុំពិបាកទទួលយកមែនតើហើយការដែលគេមកក្រៀបគាត់ចាប់ញាត់ចូលឡានហ្នឹងឆ្លៀតពាក់ស៊ីវិលទៀតតែពេលចឹងដូចថាខ្ញុំរត់ធុតទទួលយកអត់បានអ្នកស្រីបន្ថែមថាលោកចិនប៊ុនណារ័ត្នត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារព្រៃសក្រោមបទចោទញុះញង់កាលពីថ្ងៃទី2ខែកញ្ញាវេលាម៉ោង8យប់អ្នកស្រីក៏សម្គាល់ឃើញថាមួយរយៈចុងក្រោយនេះស្វាមីរបស់អ្នកស្រីបានចែករំលែកនៅលើបណ្ដាញសង្គម Facebook ពាក់ព័ន្ធនឹងរឿងនយោបាយមួយចំនួនប៉ុន្តែរហូតមកដល់ពេលនេះអ្នកស្រីមិនទាន់ដឹងថាអង្គហេតុអ្វីទើបសមត្ថកិច្ចចាប់ខ្លួនស្វាមីហើយតុលាការសម្រេចចោទប្រកាន់ស្វាមីរបស់អ្នកស្រីរហូតដល់ឃុំខ្លួននៅពន្ធនាគារបណ្ដោះអាសន្នខ្ញុំឃើញគាត់ផ្សាយដែរក៏តែខ្ញុំអត់ដឹងថាពាក់ព័ន្ធនឹងករណីអីឬអីអីខ្ញុំអត់ដឹងថាអីធ្ងន់ធ្ងរឬក៏ស្រាលអីខ្ញុំអត់ដឹងទេបើថាការផ្សាយខ្ញុំឃើញជាពលរដ្ឋអីធម្មតាគាត់ផ្សាយអីអញ្ចឹងដែរបងតែប៉ុណ្្នឹងទេគាត់ផ្សាយដូចតែគេដូចតែឯងអញ្ចឹងដែរទេលោកឆៃគឹមខឿនអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិប្រាប់ VOA ថាសមត្ថកិច្ចបានឃាត់ខ្លួនលោកចិនប៊ុនណារ័ត្នពីបទចោទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមប៉ុន្តែលោកបដិសេធមិនប្រាប់លម្អិតអំពីអង្គហេតុដោយប្រាប់ឲ្យ VOA សាកសួរខាងតុលាការរាជធានីភ្នំពេញវិញ VOA ព្យាយាមសុំការអត្ថាធិប្បាយពីលោកអ៊ីរ៉ាន់អ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញប៉ុន្តែមិនមានការឆ្លើយតបVOA មិនទាន់អាចសុំការអត្ថាធិប្បាយពីលោកជួងជងីមេធាវីការពារក្តីរបស់លោកចិនប៊ុនណារ័ត្នបាននៅឡើយទេគណៈបកកម្លាំងជាតិបានចាត់ទុកការចាប់ខ្លួនសមាជិករបស់ខ្លួនជាការគំរាមកំហែងបំផិតបំភ័យនិងធ្វើទុកបុកម្នេញផ្នែកនយោបាយនិងប៉ះពាល់ធ្ងន់ធ្ងរដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះបើយោងតាមសេចក្តីថ្លែងការណ៍មួយចេញផ្សាយនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2024ទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនយល់ថាការចាប់ខ្លួនលោកចិនប៊ុនណារ័ត្នខុសនឹងនីតិវិធីច្បាប់និងជាការគំរាមកំហែងដល់សមាជិកនិងថ្នាក់ដឹកនាំគណៈបកកម្លាំងជាតិចាប់ខ្លួនឃាត់ខ្លួនអ្នកណាម្នាក់ត្រូវតែណែនាំខ្លួនហើយត្រូវបង្ខំដឹកការហើយសូត្រដឹកការឲ្យសម្ដែងខ្លួនដែលមិនតែមកឆក់កលៀតបែបនេះវាជារឿងមួយរំលោភទៅនឹងនីតិវិធីទី2យើងឃើញថាវាជាសារថ្មីមួយទៀតដែលយើងបានទៅដល់ថាសមាជិកសមាជិកាក៏ដូចជាថ្នាក់ដឹកនាំគណៈបកនយោបាយសិក្ខាបកកម្មាធិការនៅតែម្ដងក្នុងរយៈពេលចុងក្រោយនេះសមាជិកគណៈបកកម្លាំងជាតិ9នាក់ត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ដោយភ្នាក់ងារពួកគេទាំងនោះជាប់ពីបទចោទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនេះបើយោងតាមលោករងឈុន
នាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតបង្ហាញការព្រួយបារម្ភពីការចាប់ខ្លួនសកម្មជននយោបាយកាន់តែច្រើនឡើងគួរបញ្ជាក់ថាកាលពីសប្តាហ៍មុនអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានលើកឡើងថាយ៉ាងហោចណាស់មនុស្សចំនួន94នាក់ត្រូវបានចាប់ខ្លួនតាំងពីចុងខែកក្កដាឆ្នាំ2024ពាក់ព័ន្ធនឹងការរិះគន់កិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមឬហៅថា CLVDTA អង្គការអន្តរជាតិនេះបញ្ជាក់ថាយ៉ាងហោចណាស់មនុស្ស59នាក់ក្នុងចំណោមអ្នកដែលត្រូវបានចាប់ខ្លួនត្រូវបានឃុំខ្លួនដោយខុសច្បាប់និងត្រូវបានចោទប្រកាន់ដោយគ្រាន់តែពួកគេបង្ហាញទស្សនៈដោយសន្តិវិធីរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំប៉ោកលក្ខិណា VOA